គ្រប់ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ជាមួយនឹងខ្ញុំបាទវិញហើយជាមួយការផ្ដល់តម្រុយបាទពីម្សិលមិញយើងបានផ្ដល់តម្រុយជូនទេបងប្អូនអំពមិញបាទលេខផ្ដល់តម្រុយនៅថ្ងៃទី13ខែ1 2025យកតែម្ដងកុំភ្លេចជួយចុចម្ដាយនិង Subscribe Channel មានម្នាក់មួយបងប្អូននៅក្នុងអឺ Facebook បងប្អូនព្រឹត្តិការណ៍ចូលក្រុម admin ម្នាក់មួយបាទ admin ដាក់ link ឲ្យនៅខាងលើឬក្នុង comment ណាបងប្អូនអំពមិញសម្រាប់ការផ្ដល់តម្រុយខាមានបងប្អូនអំពមិញស្រឡាញ់ពេញចិត្តក៏យកទៅលេងបានបងប្អូនអំពមិញបាទតោះចូលទៅដល់ការផ្ដល់តម្រុយជាមួយ admin ទាំងអស់គ្នានៅថ្ងៃទី13បងប្អូនអំពមិញអត់មានការផ្ទៀងផ្ទាត់ទេបាទខ្ញុំឲ្យបងប្អូនអំពមិញលេងជាមួយនឹងអុកខ្ទង់20បងប្អូនអំពមិញបាទអុកខ្ទង់20ខ្ទង់8បងប្អូនយើងបងប្អូនពេញចិត្តអាចយកទៅលេងបានណាបាទ A B C D បងប្អូនបាទអាចយកទៅលេងបានបងប្អូនខ្ទង់20ខ្ទង់8បាទលេងជាមួយនឹង28បងប្អូនអំពមិញបាទ85 28 85 15បងប្អូនយើងហើយនឹង28 85 15 98បងប្អូនអំពមិញបាទអញ្ចឹងនេះគឺជាតម្រុយរបស់យើងនៅថ្ងៃទី13បងប្អូនឆ្លាញ់ពេញចិត្តអាចយកតលេងបានបាទ2 258 8 15កុនបាទហើយនឹង2 98បងប្អូនបងប្អូនពេញចិត្តតម្រុយបានមាននៅថ្ងៃទី13បងប្អូនអាចយកទៅលេងបានបងប្អូនអំពមិញបាទកុំភ្លេចធ្វើការជួយចុចម្ដាយនិង Subscribe Channel មានម្នាក់មួយបងប្អូនអំពមិញបាទអញ្ចឹងបងប្អូនយើងដែលចូលទស្សនាសម្រាប់បងប្អូននៅក្នុង Facebook ឬក្នុង YouTube កុំភ្លេចធ្វើការជួយចុច Like និង Subscribe Channel មានម្នាក់មួយបងប្អូនអំពមិញព្រោះលទ្ធផលយើងយើងផ្ដល់ជូនបងប្អូនណាបងប្អូនស្រឡាញ់ពេញចិត្តបងប្អូនអាចយកទៅលេងបានបាទហើយបងប្អូនដែលនៅក្នុង Facebook បងប្អូនដែលចង់ចូលក្រុម Telegram យកលេខ free អាចចុច link នៅខាងលើឬក្នុង comment បាទតើបងប្អូនយើងមកឲ្យសម្រាប់បងប្អូននៅក្នុង Facebook ចង់បានតម្រុយ VIP អីសគុណតាមទឹកចិត្តអីឆាតមកបានណាហើយជូនបងប្អូនអំពុមិញយើងបាទតើជុំភ្លេចការជួយ like និង Subscribe ម្នាក់មួយបាទតើអរគុណច្រើនហេងហេងទាំងអស់គ្នាបាទជួបគ្នាជាមួយការផ្ដល់តម្រុយនៅថ្ងៃទី14តទៀតកុំភ្លេចការជួយចុចម្ដាយនិង Subscribe Channel ផងដើម្បីទទួលបានជាមួយនឹងការផ្ដល់តម្រុយជារៀងរាល់ថ្ងៃនិងជាកម្លាំងចិត្តធ្វើតម្រុយចែកជូនដល់បងប្អូនក្នុង Facebook ចុចចូលក្រុមអ្នកមួយទៅ